ភាពកូនគាត់មកបំពេញបំណងក្តីសម័យរបស់អោហើយឯអោចាប់សង្គ្រាមអោវាត្រឡប់ចាំមកទៀតចាំកូននាំអោមើលអោថាចង់មើលឬកូនចាំអោចាប់សង្គ្រាមកូននាំអោមើលគាត់បំពេញក្តីសម័យអោកូនអានេះអោអោញ៉ែប្រាប់កូនថាអោចង់មកឃើញកូនតែអោមកអត់រួចអោជឿពីរកែកនៅជឿមកអោចង់ឃើញកូនអោសុខចិត្ត ជួយសូមឲ្យជួយដោះស្រាយដល់កម្ពុជាផងកម្ពុជាមិនចង់មានសង្គ្រាមទេចង់កម្ពុជាចង់បានសុខភាពសូមអើយជួយដោះស្រាយឲ្យបានចប់បានបងរាកងទ័ពទាំងអស់បានមកជួបជុំគ្រួសារម៉ែឪបងប្អូនបាទខ្ញុំសូមអំពាវនាវដល់អន្តរជាតិទាំងអស់សូមអស់លោកជួយរកយុត្តិធម៌ឲ្យប្រទេសកម្ពុជាផងក៏សូមអំពាវនាវដល់ស្ថាប័ននានាអន្តរជាតិជួយរកសន្តិភាពជូនប្រទេសកម្ពុជាខ្ញុំផងសូមផ្ដាំផ្ញើឲ្យបងប្អូនរួមជាតិកម្ពុជានិងក្នុងប្រទេសនិងក្រៅប្រទេសរួបរួមគ្នាដើម្បីជួយដល់ទាហានជួមុខឲ្យគាត់មានកម្លាំងប្រយុទ្ធជាមួយចូលឈ្លានពានចូលស៊ីមខ្ញុំសូមឲ្យដល់ទោះពិភពលោកខ្ញុំត្រូវការសុខសន្តិភាពខ្ញុំអត់ត្រូវការសង្គ្រាមទេព្រោះកូនខ្ញុំអត់បានរៀនទេរត់រហូតរត់ឲ្យទៅលឺសលេងក្រឹបរត់អត់មានបានរៀនទេចង់ផ្ដាំផ្ញើទៅសូមឲ្យពិភពលោកជួយឲ្យបានបញ្ចប់សង្គ្រាមនេះព្រោះខ្ញុំអត់ចង់ឃើញបងបងកងទ័ពគាត់បានបូជាសាច់ស្រស់ឈាមស្រស់ដោយប្តីខ្ញុំទៀតទេបងសូមឲ្យពិភពលោកដឹងថាប្រទេសកម្ពុជាត្រូវការសន្តិភាពអត់ត្រូវការសង្គ្រាមអត់ចង់ឲ្យសៀមឈ្លានពានមកប្រទេសកម្ពុជាទៀតព្រោះប្តីខ្ញុំបានពិលីនៅក្នុងភ្លើងសង្គ្រាមនេះហើយអញ្ចឹងខ្ញុំអត់ចង់ឲ្យគ្រួសារកងទ័ពឈឺចាប់ដូចពេលដែលខ្ញុំឈឺចាប់បែបនេះទេបងនិយាយទៅបើយើងនិយាយអត់ចង់និយាយទៅវាកំសត់វាកំសត់វារឿងវាកំសត់ហួសពីនិយាយហើយយកអារម្មណ៍យកកម្លាំងចិត្តរបស់ខ្ញុំមកធ្វើរូបខ្ញុំចង់បង្ហាញអំពីអារម្មណ៍ចង់បង្ហាញអំពីសកម្មភាពដែលថៃឈ្លានពានហើយរូបជាច្រើនទៀតដែលម៉ែចតាខ្ញុំចង់ដាក់ប៉ុន្តែពេលវេលារបស់ខ្ញុំគឺតិចពេកអញ្ចឹងខ្ញុំចង់ដាក់ឲ្យច្រើនជាងនឹងទៀត